ប៉ាឈូសថ្មម៉ាន់លី អឺឈូសធ្វើកម្ម8លី អឺមានកតិចមាសអត់ថ្មហ្នឹង មានក៏មានតិចមានណាឃើញអត់ បាទ តិចទៀតទៅទេ ទិញបានទាំងកង់ទិញបានទាំងខ្សែដៃបានទាំងមាសទៀតប៉ានេះឈូសហើយមែន បាទឥឡូវប៉ាឈូសហើយទៅឈូសហើយគឺចោះហើយដែរ អញ្ចឹងធ្វើហើយមែនណាប៉ា ឯកទៅឯកឈូសហើយគេ ទៅហើយគេឥឡូវខ្ញុំទៅសុភាម៉ាក់ខ្ញុំចាស់សិនម៉ាក់ពងចង់កម្មមែន ម៉ាក់បងចាំកម្មអាយ៉ា ចង់កម្មចង់កម្មប៉ាឈូសមិញហ្នឹងមែន ចា ចុះហើយអាណាចុះហើយលើកឲ្យខ្ញុំមើលមួយមកមកហើយម៉ាស៊ីនថ្មីហ្នឹងស្រួលចោះអត់ ស្រួលចោះ ហើយម៉ាក់អត់អឺអឺចោះបានបានកម្មបានដូរផ្លែ តាមកម្មកម្មខ្លះទៅថ្មខ្លះទៅខុយបាន4 10ខ្លះបាន4 10កម្មទៅថ្មណារឹង3 4កម្មដូរម្ដង នេះអឺអំពូមីចនេះអឺកម្មចោះហើយស្អាប់អ៊ំកំពុងធ្វើអីហ្នឹងអ៊ំ អ៊ំកំពុងធ្វើចិញ្ចៀន ជា បាទ ខ្នាតបានលីអ៊ំ ចិញ្ចៀនយើងមិនហៅថាប្រមាណលីទេចិញ្ចៀនគឺយើងគិតទៅលើលេខចិញ្ចៀននេះចិញ្ចៀនលេខ18 18 ហឹម ធ្វើតាមភ្ញៀវកំងមែនអ៊ំ អ៊ំធ្វើឲ្យភ្ញៀវកំងហ្នឹងណាចិញ្ចៀនមាននៅក្នុងស្តុកច្រើនដែរប៉ុន្តែគាត់អាខុសលេខហ្នឹងហ្មងភ្ញៀវខ្លះគាត់អត់ត្រូវលេខជាមួយនឹងចិញ្ចៀនដែលយើងមានណាយល់អត់ ចឹងយើងត្រូវធ្វើថ្មីហើយបងស្រីគាត់មិនមែនកំងតែអញ្ជៀនហ្នឹងទេគាត់កំងមួយឈុតតែម្ដងមាន LV មានចិញ្ចៀនហើយមានជាការច្នៃបែបជ្រុងហើយនឹងឡាំបៀជាបតោងអីចឹងណាហើយអស់ហើយតែនៅសល់អញ្ជៀនមួយវងនឹងទៀតបានហើយសក់ បើម៉ួយកំងទៅអត់ត្រូវដៃអាចដូរវិញបានមែនអ៊ំ ដូរបានមិនថាដូរមិនបាន ការធ្វើគឺយើងមានទំនួលខុសត្រូវចំពោះម៉ូយចំពោះភ្ញៀវយកទៅពាក់ចង្អៀតពាក់រលុងនឹងអាចបដូរបានបើយកទៅមិនពេញចិត្តតែម្ដងអាហ្នឹងចង់យកជាប្រាក់វិញក៏បានដែរហើយបើសិនជាទៅដល់ឃើញមានស្នាមប្រេះស្រាំបែកធ្វើថ្មីឲ្យភ្ញៀវ100%គឺបដូរជូនអញ្ចឹងណា ចឹងខ្ញុំសម្ភាសប៉ាម៉ាក់អ៊ំប៉ុណ្ណឹងហើយចាំជួបគ្នាវីដេអូក្រោយអរគុណអ៊ំពូមីង។